ជាទស្សនីយជនជាទីមេត្រីក្រោយការវាយឆ្មក់របស់អ៊ីស្រាអែលទៅលើមន្ទីរប៉ែតដ៏ធំមួយកន្លែងនៅក្នុងដែនកាសាកាលពីថ្ងៃពុទ្ធគំឡុងថ្ងៃនេះនៅថ្ងៃពុទ្ធដ៏ដែរក្នុងសប្តាហ៍នេះគឺសេចក្តីវិមានបានចេញមុខមកអាហាងថៃសហរដ្ឋអាមេរិកបានបដិសេធភ្លើងបីតងដល់អ៊ីស្រាអែលនៅក្នុងការវាយឆ្មក់ចូលទៅក្នុងមន្ទីរប៉ែតដ៏ធំជាងគេនៅក្នុងដែនកាសានេះលុទេហើយសហរដ្ឋអាមេរិកក៏បានបញ្ជាក់ផងដែរថានេះគឺជាការសម្ដែងចិត្តដល់ខ្លួនឯងផ្ទាល់ Israel នៅក្នុងការវាឆ្មាត់តែប៉ុណ្ណោះនេះបើតាមកាយជិះផ្សាយពីទីភ្នាក់ងារសាព័ត៌មាន RFP សេតាវីមានកាលពីថ្ងៃពុតិទី15ខែក ვი ចការបាននិយាយថាសហរដ្ឋអាមេរិកមិនបានផ្តល់ភ្លើងបៃតងឲ្យអ៊ីស្រាអែលបន្តប្រតិបត្តិការវាយឆ្មក់នៅក្នុងមុនទីប៉ែតធំជាងគេបំផុតនៅតំបន់កាហ្សាហ៍នោះទេហើយថាយោធាអ៊ីស្រាអែលគឺជាអ្នកសម្រេចចិត្តធ្វើបែបនេះដោយខ្លួនឯងនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ការកាត់សមគល់ខាងលើរបស់សេតាវីមានធ្វើឡើងបន្ទាប់ពីក្រុមហាម៉ាស់បានទម្លាក់ការទទួលខុសត្រូវទាំងស្រុងទៅលើលោក Joe Biden ចំពោះការវាយឆ្មក់របស់អ៊ីស្រាអែលនៅក្នុងមុនទី អល់ស៊ីហ្វាថ្លែងទៅកាន់អ្នកសារព័ត៌មានអ្នកនាំពាក្យក្រមព្រឹក្សាសន្តិសុខជាតិសេតាវីមានលោកចនខឺប៊ីបានគូបញ្ជាក់យ៉ាងដូចនេះថាយើងមិនបានបដិសេធភ្លើងបៃតងសម្រាប់ប្រតិបត្តិការយោធារបស់ពួកគេនៅជំវិញមុនទី8នោះទេប៉ុន្តែនៅពេលត្រូវបានស axsua ពីកិច្ចសន្ទនាតាមទូរសាប្រវាងលោកបៃដិននិងនាយរដ្ឋមន្ត្រីអ៊ីស្រាអែលកាលពីថ្ងៃអង្គារកន្លងទៅនេះថាតើលោកបៃដិនព្រមមានប្រឆាំងអ៊ីស្រាអែលជំុនពីប្រតិបត្តិការវាយឆ្មកនេះដែរឬក៏យ៉ាងណាលោកចនខឺប៊ីបានត្រឹមនិយាយថាលោកមិនចង់និយាយអ្វីឡំអ ពីកិច្ចសន្តិភាពនេះនោះឡើយក៏បញ្ជាក់ថាកងកម្លាំងយោធាអ៊ីស្រាអែលបានវាឆ្មော့ជុលមន្ទីរ8 Al-Sifa ក្នុងតំបន់ហ្គាហ្សាកាលពីប្រកថ្ងៃពុទ្ធសប្តាហ៍នេះដោយបង្កឲ្យមានការប្រយុទ្ធបារម្ភយ៉ាងខ្លាំងពីសវត្ថិភាពរបស់អ្នកជំនួយបុគ្គលិកនឹងជនស៊ីវិលរាប់ពាន់នាក់ដែលកំពុងស្ថិតនៅក្នុងមន្ទីរ8ធំជាងគេមួយនេះក្នុងតំបន់ហ្គាហ្សាអ៊ីស្រាអែលបានចាត់ប្រកាសថាហាម៉ាស់បានស្ទុកអាវុធនិងប្រារព្ធមន្ទីរ8 Al-Sifa ដើម្បីធ្វើប្រតិបត្តិការយោធាហើយសហរដ្ឋអាមេរិកក៏បានគាំទ្រការលើក ក្រមហមាសបានបដិសេធចល់បរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដំជីវិតរីករាយនិងជោគជ័យនៅទីនេះ